នាយករដ្ឋមន្ត្រីម៉ាឡេស៊ីបានហៅទូរស័ព្ទទៅនាយករដ្ឋមន្ត្រីកម្ពុជាថៃឲ្យបន្ធូរភាពតានតឹងលោកអាន់វ៉ាអ៊ីប្រាហ៊ីមនាយករដ្ឋមន្ត្រីម៉ាឡេស៊ីបានតាក់ទងមកកាន់នាយករដ្ឋមន្ត្រីកម្ពុជានិងថៃដើម្បីពិភាក្សាពីការផ្ទុះអាវុធដែលកើតឡើងនៅតំបន់ព្រំដែននៃប្រទេសទាំងពីរលើបណ្ដាញសង្គម Facebook នៅថ្ងៃពុធទី10ធ្នូនេះលោកអាន់វ៉ាអ៊ីប្រាហ៊ីមបានកោតសរសើរចំពោះភាពបើកចំហនិងឆន្ទៈរបស់មេដឹកនាំទាំងពីរក្នុងការបន្តការចរចាដើម្បីបន្ធូរភាពតានតឹងនិងជៀសវាងការយល់ខុសដែលអាចធ្វើឲ្យស្ថានភាពកាន់តែអាក្រក់ឡើងលោកបន្តថាខណៈពេលដែលមិនទាន់មានដំណោះស្រាយច្បាស់លាស់នៅឡើយកិច្ចខិតខំប្រឹងប្រែងការទូតបន្តបានធានាមិនឲ្យកើតមានឧបទ្ទហេតុធ្ងន់ធ្ងរបន្ថែមទៀតកើតឡើងក្នុងកំឡុងពេលដ៏ធ្ងន់ធ្ងរទាំងនេះបើតាមលោកអាន់វ៉ាម៉ាឡេស៊ីនឹងបន្តគាំទ្រការសន្ទនាប្រកបដោយសុវត្ថិភាពដំណោះស្រាយផ្អែកលើច្បាប់អន្តរជាតិនិងកិច្ចសហប្រតិបត្តិការក្នុងតំបន់ដើម្បីរក្សាស្ថិរភាពនិងសុវត្ថិភាពនៃតំបន់របស់យើងជាមួយគ្នា។